Kia Niro EV ឆ្នាំ 2023 រថយន្តគៀនីរ៉ូ EV ឆ្នាំ 2023 មានការឌីហ្សាញរូបរាងទាន់សម័យនិងទំនើបដោយផ្នែកខាងមុខមានបំពាក់អំពូលដែលថាមរ៉ានីងឡាយ LED និងជគៀងមុខ LED អមដោយប៉ាណាមុខធំពីរជាន់ខណៈផ្នែកចំហៀងមានបំពាក់យ៉ាងកង់ទំហំ 17 អ៊ីនចក្រឡេកទៅមើលផ្នែកខាងក្នុងវិញពិតជាទំនើបនិងទាន់សម័យជាមួយនឹងការបំពាក់អេក្រង់ភ្លោះដោយមួយជាកុងទ័រឌីជីថលនិងមួយទៀតជាអេក្រង់កំសាន្តឆាចស្ក្រីនទំហំ16:1អាចភ្ជាប់មុខងារ Apple CarPlay និង Android Auto បានក្រៅពីនោះវាក៏មានកន្លែងសាកថ្មទូរស័ព្ទឥតប្រើខ្សែ Speaker ចំពោះប្រព័ន្ធសុវត្ថិភាពនិងជំនួយការបើកបរវិញរថយន្តគៀនីរ៉ូ EV ឆ្នាំ 2023មានដូចជាប្រព័ន្ធបដិសញ្ញាពេលមានឧបសគ្គនៅខាងមុខនិងប្រព័ន្ធហ្វ្រាំងស្វ័យប្រវត្តិប្រព័ន្ធបដិសញ្ញាពេលចាក់ចេញពីគន្លងនិងប្រព័ន្ធជំនួយឲ្យរថយន្តនៅក្នុងគន្លងព្រមទាំងប្រព័ន្ធកំណត់ល្បឿនថេរទៀតផង រថយន្តអគ្គិសនីគៀនីរ៉ូ EV ឆ្នាំ 2023 ប្រើម៉ូទ័រអគ្គិសនីមួយនិង 6 មានកម្លាំងសរុប 206 សេះហើយអាចរត់ពីកុងទ័រ0ដល់100គីឡូម៉ែត្រក្នុងមួយម៉ោងប្រើពេល 6.7 វិនាទីវាមានបំពាក់ម៉ូទ័រអគ្គិសនីទំហំ60 x 8គីឡូវ៉ាត់ម៉ោងដែលសាកភ្លើងពេញម្ដងអាចរត់បានចម្ងាយប្រហែល400គីឡូម៉ែត្រហើយក៏គ្រប់គ្រងការសាកភ្លើងល្បឿនលឿនដែរដោយសារពីដប់ទៅ86%ចំណាយពេល សូមបញ្ជាក់ថារថយន្តអគ្គិសនី Kia Niro EV ឆ្នាំ 2023 ចែកចេញជា 2 ម៉ូដែលគឺ Win មានតម្លៃចាប់ពីខ្ទង់ $40,000 និង Vale មានតម្លៃចាប់ពីខ្ទង់$45,000 នៅលើទីផ្សារសហរដ្ឋអាមេរិក។